ទស្សនិកជនជាទីមេត្រីថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News នាថ្ងៃទី16ធ្នូឆ្នាំ2019លោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជានឹងចាត់វិធានការតាមផ្លូវច្បាប់ចំពោះជនបរទេសដែលថតវីដេអូបង្ហោះបំភ័យភ្ញៀវទេសចរមិនឲ្យមកលេងកម្ពុជាលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី16ខែធ្នូឆ្នាំ2019ថាបន្ទាប់ពីមានបរិសុទ្ធជនជាតិបរទេសដែលបានបង្ហោះវីដេអូមិនអោយភ្ញៀវបរទេសមកលេងកម្ពុជាដែលប៉ះពាល់ដល់កិត្តិយសនិងគោលដៅទេសចរកម្ពុជាក្រសួងទេសចរដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលបានបើកកិច្ចប្រជុំមួយជាមួយអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃនិងក្រមមេធាវីផងដែរដើម្បីរកវិធីចាត់ការចំពោះជនបរទេសដ៏គំរោះម្នាក់នោះក្រៅពីចាត់វិធានការលើជនបរទេសរូបនោះក្រសួងទេសចរក្រុងនឹងដាក់ពាក្យបណ្ដឹងទៅកាន់ក្រុមហ៊ុន Google និងក្រុមហ៊ុន Facebook ដើម្បីស្នើសុំឲ្យលុបវីដេអូនោះចោលលោករដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាក្រសួងទេសចរបានសម្រេចស្នើទៅកាន់ក្រសួងមហាផ្ទៃដើម្បីបិទទិដ្ឋាការជនបរទេសរូបនោះមិនឲ្យចូលមកកាន់កម្ពុជាជាអចិន្ត្រៃយ៍តែម្ដងដោយអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបានឯកភាពតាមសំណើរបស់ក្រសួងហើយមួយវិញទៀតក្រសួងទេសចរនឹងដាក់ពាក្យបណ្ដឹងទៅកាន់ក្រុមហ៊ុន Google និង Facebook ដើម្បីស្នើសុំឲ្យវីដេអូដែលជនបរទេសរូបនោះបានបង្ហោះលោកថងខុនបានបញ្ជាក់ថាចំពោះវីដេអូរបស់ជនបរទេសរូបនោះក្រសួងទេសចរនឹងរៀបចំសំណើទៅកាន់ក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិដើម្បីចាត់ការលើជនបរទេសដ៏គំរោះរូបនោះបន្ថែមទៀតលោករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាការຈັດវិធានការលើជនបរទេសរូបនោះធ្វើឡើងស្របតាមច្បាប់ស្ដីពីទេសចរមាត្រា50និងមាត្រា68ពាក់ព័ន្ធវិស័យទេសចរនៅកម្ពុជាក្នុងនោះអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដែលបានចូលរួមក្នុងកិច្ចប្រជុំក៏បានអះអាងថាទង្វើរបស់ជនបរទេសរូបនោះក៏ល្មើសច្បាប់របស់កម្ពុជាស្ដីពីការគ្រប់គ្រងជនបរទេសមិនមែនអន្តោប្រវេសន៍ផងដែរដូច្នេះរាជរដ្ឋាភិបាលអាចនឹងចាត់វិធានការតាមផ្លូវច្បាប់និងបិទទិដ្ឋាការជនបរទេសរូបនោះមិនឲ្យចូលមកកាន់កម្ពុជាជាអចិន្ត្រៃយ៍សូមជម្រាបថាកាលពីពេលថ្មីនេះមានជនបរទេសម្នាក់ដែលអះអាងថាជាជនជាតិអ៊ីរ៉ង់រស់នៅប្រទេសហូឡង់មាន YouTube ឈ្មោះថា JMFT បានថតវីដេអូនៅកន្លែងមួយចំនួនរបស់កម្ពុជាបង្ហោះក្នុងន័យបំភ័យភ្ញៀវបរទេសមិនអោយមកលេងកម្ពុជាដោយរូបគេបាននិយាយក្នុងវីដេអូនោះពាក់ព័ន្ធនឹងកិត្តិយសនិងគោលដៅទេសចរកម្ពុជាបន្ទាប់ពីមានការបង្ហោះនេះទាំងវិស័យឯកជនផ្នែកទេសចរមន្ត្រីរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋមានប្រតិកម្មថ្កោលទោសចំពោះទង្វើដ៏គំរោះនេះនិងស្នើឲ្យសមត្ថកិច្ចចាត់វិធានការចំពោះជនបរទេសរូបនោះផងដែរ